ចាសសូមជម្រាបសួរបងប្អូនបងប្អូនទស្សនិកជនទាំងអស់ថ្ងៃនេះដែរយើងមកមើលពីក្បួនទស្សន៍ទាយរបស់លោកគ្រូចិនសែមួយរូបដល់ល្បីឈ្មោះនៅប្រទេសចិនចាក់ដែរពាក់កណ្ដាលខែវិច្ឆិកានេះឆ្នាំទាំង6នឹងជួបមហាសំណាងមានលៀបមានមាសប្រាក់ហូរចូលផ្ទះសន្ធឹកសន្ធាប់ជារៀងតចារាល់ថ្ងៃតែម្ដងដោយឆ្នាំទាំង6នោះគឺមានដូចជាឆ្នាំមូមេឆ្នាំមូមីរកាមសាំងរងនិងឆ្នាំថោះដែលសុទ្ធសឹងតែជាឆ្នាំដែលចាក់ជួបមហាសំណាងមហាលៀបមាសប្រាក់ចូលផ្ទះសន្ធឹកសន្ធាប់ជារៀងរាល់ថ្ងៃតែម្ដងហើយនេះហើយចាក់ទៅលោកគ្រូចិនសែនឹងគឺចង់ឲ្យបងប្អូនធ្វើការបួងសួងខមមិនពាក្យសាធុសាធុចំនួន3ដងទៅលើឆ្នាំរបស់ខ្លួនលោកលោកអ្នកនឹងទទួលបានពរជ័យទទួលបានលាភសំណាងមានប្រាក់ចូលផ្ទះសន្ធឹកសន្ធាប់ជារៀងរាល់ថ្ងៃហើយបងប្អូនចាកុំភ្លេចជួយចុចប៊ូតុង Like និង Subscribe ដើម្បីទទួលបាននូវព័ត៌មានថ្មីៗអំពីហោរាសាស្ត្រនិងជំនឿហោរាសាស្ត្រជាប្រចាំថ្ងៃយោងតាមដំណើរចាររបស់ហោរាសាស្ត្រចិនហុងស៊ុយដែលចាស់ល្បីឈ្មោះបំផុតបានទូទីផងដែរថាឆ្នាំទាំង6ដែលមានដូចជាឆ្នាំថោះរងមសាញ់រកាមូមីនិងមូមេយ៉ាងយូរចាប់ពាក់កណ្ដាលខែវិច្ឆិកានេះមានលៀបមានលុយចូលហូរហៀចូលជោគជាំត្រូវផ្លាស់ប្ដូរជីវិតថ្មីបដោចោករិស័យពីអក្រក់ប្រែទៅជាល្អជួបមហាសំណាងមានលៀបមានមាសប្រាក់មហាសាលដែលជាការកែប្រែជីវិតថ្មីថ្មីដល់មានសុភមង្គលសូមលោកអ្នកប្រញាប់សៀចេញឥឡូវនេះអ្វីៗនឹងបានសម្រេចដោយចាប់បំណងប្រាថ្នាផងដែរសម្រាប់អ្នកដែលកើតនៅឆ្នាំទាំង6នេះឬមួយក៏ក្រុមគ្រួសារណាដែលមានចាស់ឆ្នាំទាំង6នេះកំភ្លេចធ្វើការចាក់ខមមិនសាធុសាធុចំនួន3ដងទៅលើឆ្នាំរបស់ពួកគេនោះលោកអ្នកនឹងទទួលបានពរជ័យទទួលបានលាភសំណាងមានប្រាក់ចូលផ្ទះសន្ធឹកសន្ធាប់ជារៀងរាល់ថ្ងៃដោយចាស់ឆ្នាំជាដំបូងគេគឺជាឆ្នាំថោះសម្រាប់អ្នកដែលកើតនៅឆ្នាំថោះដួងរាសីរបស់លោកអ្នកឡើងខ្ពស់ត្រដែតមានជោគមានជ័យមានសិរីសួស្តីប្រសើរផងដែរហើយដំណើរជីវិតគឺមានភាពសុខដុមក៏ប្រសើរណាស់នៅពាក់កណ្ដាលខែវិច្ឆិកានេះបើលោកអ្នកចាស់ចង់ទំនាក់ទំនងការងារឬក៏ផ្លាស់ប្ដូរការងារឬក៏តាក់ទងនឹងរឿងប្រាក់កាសអ្វីមួយរមែងតែទទួលបានចុកចៃភ្លាមៗចំណែកអ្នកប្រកបមុខរបររកស៊ីជួញដូរគឺមានការតែងចូលលក់ចេញចំណែងកក់ក្ដងរីឯសម្ព័ន្ធភាពស្នេហាប្រស្រីគឺមានតែភាពផ្អែមល្ហែមស្រស់ស្រាយរកគ្នាជានិច្ចហើយកុំភ្លេចខមមិនលេខសំណាងអ្នកដែលកើតនៅឆ្នាំថោះគឺមានលេខសំណាងចាស់168សេចក្ដីប្រញាប់នឹងនាំចាស់មាសប្រាក់ចូលផ្ទះសន្ធឹកសន្ធាប់តែម្ដងឆ្នាំជីបន្តទៀតនោះគឺជាឆ្នាំរងសម្រាប់ពុកម៉ែបងប្អូនដែលកើតនៅឆ្នាំរងគឺចាស់ complex comment លេខសំណាងរបស់ខ្លួនដែលមានលេខ239ជាលេខនាំលាភសំណាងយ៉ាងយូរចាស់ត្រឹមពាក់កណ្ដាលខែវិច្ឆិកានេះជាពេលវេលាមានមាសមានប្រាក់
មានលៀបមានជ័យមានលុយចូលហូរហៀររកការងាររកទទួលទានបានផលចូលមកគ្រប់ទិសទីរីឯអ្នករកស៊ីជួញដូរវិញគឺកាក់កបកាន់តែខ្លាំងឡើងផងដែរបើមានការបើកមុខរបរថ្មីថ្មោងគឺពិតជាល្អបំផុតសម្រាប់ឱកាសពិសេសនេះផងដែរសម្រាប់អ្នកដែលកើតនៅឆ្នាំរោងនេះឆ្នាំជីបន្តទៀតចាស់គឺជាឆ្នាំម្សាញ់សម្រាប់ពុកម៉ែបងប្អូនដែលកើតនៅឆ្នាំម្សាញ់ស្ដេចពស់នាំសំណាងហើយចាស់លេខសំណាងរបស់ខ្លួននៅមានលេខចាស់666លោករិស័យឡើងខ្ពស់ត្រដែតពណ៌នាំលៀបសំណាងគឺពណ៌បៃតងនៅពាក់កណ្ដាលខែនេះផងដែរលោកអ្នកមានលៀបមានជ័យមានលុយចូលហូរហៀរបើចង់ធ្វើការដាក់ទុនរកស៊ីឬក៏ចរចារឿងសំខាន់អ្វីមួយគឺជាឱកាសល្អបំផុតទទួលបានចាប់ផ្លែផ្កាតបមកវិញឥតកណីរីឯសម្ព័ន្ធភាពស្នេហាគូស្វាមីភរិយាគឺមានតែភាពស្រស់ស្រាយនិងផ្អែមល្ហែមរកគ្នាប្របីណាស់ផងដែរសម្រាប់អ្នកដែលកើតនៅឆ្នាំម្សាញ់នេះឆ្នាំជីបន្តទៀតនោះគឺជាឆ្នាំរកាសម្រាប់អ្នកដែលកើតនៅឆ្នាំរកាមានមាសនៅពាក់កណ្ដាលខែវិច្ឆិកានេះលៀបធំទាំងពូចូលដូចចាស់ទឹកផងដែរការងាររកទទួលទានកាក់កបខ្លាំងពណ៌នៃលៀបសំណាងគឺពណ៌ក្រហមលោកអ្នកមានលៀបមានជ័យមានលុយចូលហូរហៀរការរកទទួលទានគ្រប់ច្រកល្ហកបានទទួលផលហួសពីការស្មានប្រាក់ចូលមកគ្រប់ទិសទីអ្នកប្រកបមុខរបររកស៊ីជួញដូរបានផលចំណេញលើសពេលពេលណាទាំងអស់ហើយអ្នកធ្វើការនៅតាមអង្គការឬក៏ស្ថាប័នក្រុមហ៊ុននានាក៏ចាក់ប្រព្រឹត្តទៅបានល្អផងដែរហើយចាក់លេខចាក់សំណាងរបស់អ្នកដែលកើតនៅឆ្នាំរកានោះគឺមានលេខ750សេចេញនាំលៀបនាំសំណាងភ្លាមៗតែម្ដងអ្នកដែលកើតនៅឆ្នាំរកានេះឆ្នាំជីបន្តទៀតនោះគឺជាឆ្នាំមូមីសម្រាប់ពុកម៉ែបងប្អូនដែលកើតនៅឆ្នាំមូមីនៅពាក់កណ្ដាលខែវិច្ឆិកានេះរាសីលោកនេះឡើងខ្ពស់ត្រដែតគឺមានតែភាពស្រស់ស្រាយនិងស្នាមញញឹមជានិច្ចមានលៀបមានជ័យមានលុយមហាសាលបើលោកនេះចង់ពឹងពាក់ឬក៏ខ្ចីចាប្រកាសពីអ្នកណារមែងហុចផ្លែផ្កាតបមកវិញយ៉ាងគាប់ប្រសើរបាទជាអ្នកប្រកបមុខរបររកស៊ីជួញដូរវិញទោះចេញធ្វើចំនួនពីទីជិតឆ្ងាយគឺមានការលូតលាស់ទៅមុខជានិច្ចឯផលកម្រៃទៀតសោក៏ចូលមុខយ៉ាងក្រាស់ក្រែងគួរជាទីកក់ក្ដៅការធ្វើដំណើរទៅទីជិតឆ្ងាយជួបតែភាពសុខដុមទាំងពេលទៅទាំងពេលត្រឡប់មកវិញចំណាយសម្ព័ន្ធភាពស្នេហាប្រសើរគឺមានតែការយកចិត្តទុកដាក់ចំពោះគ្នាល្អណាស់ហើយចាលេខសំណាងនោះគឺមានលេខ369សេចេញចាភ្លាមភ្លាមនាំសំណាងភ្លាមភ្លាមតែម្ដងអ្នកដែលកើតនៅឆ្នាំមូមីនេះយើងមើលឆ្នាំជីបន្តទៀតដែលជាឆ្នាំចុងក្រោយនោះចានៃឆ្នាំទាំងចា6ដែលនាំលេខសំណាងគឺជាឆ្នាំមូមេសម្រាប់អ្នកដែលកើតនៅឆ្នាំមូមេពុពេមានរឹកចាហើយលេខសំណាងរបស់អ្នកដែលកើតនៅឆ្នាំមូមេនោះគឺមានលេខ182រាសីនឹងគឺឡើងខ្ពស់ត្រ
្រដែតប្រកបដោយកិច្ចការងារអ្វីតែងហុចផលមកវិញយ៉ាងគួរប្រសើរនៅពាក់កណ្ដាលខែវិច្ឆិកានេះជាពេលវេលាល្អបំផុតក្នុងការធ្វើអ្វីមួយទោះជាការងារឯកជនឬក៏ការងារក្រុមហ៊ុនតែងហុចផលមកវិញជាទីកក់ក្ដៅចំពោះអ្នកប្រកបមុខរបររកស៊ីជួញដូរវិញបើលោកអ្នកចង់បើកហាងថ្មីឬក៏ផ្លាស់ប្ដូរទីកន្លែងលក់ដូរក៏ជាឱកាសល្អប្រពៃណាមានប្រាក់ហូរចូលដូរជាសិទ្ធិរយលានការធ្វើដំណើរចាទៅទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខសែនសានទាំងពេលទៅទាំងពេលត្រឡប់មកវិញរីឯសុភភាពស្នេហាគូស្វាមីភរិយាកំឡោះក្រមុំគឺមានតែភាពស្រស់ស្រាយនិងយកចិត្តគ្នាប្រពៃណាសេះចេញប្រញាប់នាំចាសំណាងធំធំចូលផ្ទះសន្ធឹកសន្ធាប់ជារៀងរាល់ថ្ងៃតែម្ដងចំពោះអ្នកដែលកើតនៅឆ្នាំទាំង6នេះដូចនេះអ្នកដែលកើតនៅឆ្នាំទាំង6ឬក៏ក្រុមគ្រួសារណាដែលមានចាស់អ្នកដែលឆ្នាំទាំង6នេះកុំភ្លេចធ្វើការខមមិនសាធុសាធុចាស់ចំនួន3ដងទៅលើឆ្នាំរបស់ពួកគេមិនថាគេចាស់ពួកដែលកើតនៅឆ្នាំនេះឬក៏ក្រុមគ្រួសារដែលជួយចាស់ខមមិនសាធុសាធុនោះនឹងទទួលបានពរជ័យទទួលបានលាភសំណាងទទួលបានមាសប្រាក់ចូលផ្ទះសន្ធឹកសន្ធាប់ជារៀងរាល់ថ្ងៃតែម្ដងសូមបងប្អូនចុចប៊ូតុង Like និង Subscribe ដើម្បីទទួលបាននូវព័ត៌មានថ្មីៗអំពីហរាសាជំនឿហរាសាសុខភាពនិងសម្រស់ជាប្រចាំថ្ងៃតែម្ដងចាប់ពេលនេះឆានែលកាយីរបស់យើងខ្ញុំសូមអរគុណសូមជម្រាបលាជួបគ្នានៅថ្ងៃស្អែកជាបន្តទៀត